ជួយថតជួយដាក់នេះដែរណាដល់កណាខ្លាយនេះមកពីខ្លាយហងហើយយកទៅជារាញ់យកសាច់អត់អស់ហើយជើងយើងខ្លាយទៀតអូនឯងដាក់ឆ្កឹះហ្នឹងឯង រដងដូចអត់អីហងបងតែចង់និយាយថាពេលអាពេលគាត់ឆ្កឹះឲ្យខ្ញុំហ្នឹងគាត់ឆ្កឹះបែបលេងសើចគាត់អាឡ័យតែនិយាយមួយគេផ្សេងចឹងទៅ ឆ្កឹះបែបខ្លាយទាំងសងខាងហ្មងណាឃើញទេបានថ្ងៃហើយ ប្រហែលជា3 4ថ្ងៃហ្នឹងឯងបង ខ្លាយសាច់ឡើងហែកហ្មងសាច់អនឯងសាច់ខ្លាយផងណា ចា ហើយប៉ះយើងមុតយើងអត់តមផងហើយប៉ះគេអត់ចេះយកទៀតចឹងអញអញទ្រាំតែបន្តិចទេតែបន្តិចទេវាអត់ឈឺអីខ្លាំងទេវាហាមដល់ប៉ុណ្្នឹងវាលែងឈឺហើយខូចតែមុនដំបូងតែពេលអាហាមចេះវាលែងឈឺផែមួយអាទិត្យណា ចា ហើយជើងហ្នឹងចេញមកពីរមួយថ្ងៃចឹងហ្មងមួយថ្ងៃពីរថ្ងៃចាប់ដើមចឹងហ្មងហ្នឹងណា ចា អូ តាំងពីអាពេលដំបងដំបង វានៅគល់វានៅគល់ទៅជាខ្នងតែយើងកាត់ទុកគល់ចឹងវាចឹងឯងតែបានយកគល់វាវាចឹងឯងហើយយើងប៉ះខ្លាយញ៉ាំអត់តមទៀតចឹងបានមកទៅទៀតពេលយកឲ្យមានអារម្មណ៍ឈឺ គឺឈឺ ត្រឹមតែបន្តិចទេតែបន្តិចដឹងអីហ៎ហឹមហឹមប៉ុណ្ណឹងមកដឹងអីហ៎ហើយយើងទុកកាន់តែលួយយើងទុកកាន់តែលួយហើយវានៅខ្នែងហ្នឹងឯងយើងប៉ះអាលួយហើយឈប់ទៅណា ធូរឯងបង ធួណា ចា អត់ទៅដូចមុនទេ អត់ទេ មុនទៅ ទៅឲ្យវាលមាស់ លមាស់ហើមហឹមនេះតែជាវាខ្លាយហ្នឹងយើងពេលខ្លះបើវាកើតចឹងហើយយើងត្រូវការយើងតមដែរណាមិនមែនអត់តមទេបើអត់តមវានៅខ្លាយហ្នឹងឯងនេះយើងអស់គល់ហើយវាអត់បញ្ហាឲ្យតែវាផ្សះអានេះវាជានេះមកឡើងអីតមត្រូវការលេបថ្នាំអីចឹងទៅបើហ្នឹងតែវាខ្លាយហើយឃើញទេសាច់វាមកទាំងដុំទាំងដុំចឹង យកបកវាសល់ព្រោះអានសាច់នេះឯងដែលធ្វើឲ្យយើងលមាស់សាច់คล้ายឡើងលៀនថ្លែចេញមកក្រៅដៃហ្នឹងលមាស់ លេងលមាស់ឲ្យបង លេងលមាស់ហើយណា ចា លេងលមាស់ឡើងឈឺ